ส่วนสวาคมสายจะทำให้วันมาการสรุปจุนในปฏิกาปนมีสำคัญสำหรับในนี้พระรามเชื่อมโยงสมจินกัญญาตามด้านแต่ศาสนาในไว้ได้จีสกได้บาดได้จีบากาประกาศระบบกรมปรึกษาธรรมนุนในทั้งนี้กรมปรึกษาธรรมนุนบานบัญชีเอาดังท้ากราบิบาลสดาประบายการะบบสมาชิกรีกากราบิบาลพิพิษาเติมเติมตามฉบับหอยนุยุคกันถาเปียบันดังโจทย์ไงที่ดับลำปีคายใส่ห้าชนำปีปอนดับใบระบบไอจะดำจิ้มจันนี้แต่อาเกเลขาธิการทางกรมปรึกษาธรรมนุนบานตัวตู้ในไงที่ดับลำปีคายใส่ห้าชนำปีปอนดับใบเวลีมองบุญนังดับวิลเลียมมองดับบุญสายสปรามนิตีคือทัดในขนมระยะเปได้ฉบับอานิญาตขนมจำนวนตีปีเมตรามาไปปรำปีทำไมในฉบับสได้ปีการเดียบจอมหนึ่งการประเติในกรมปรึกษาธรรมนุนหนึ่งฉบับสได้ปีวิสาตนกรรมในฉบับนี้หนึ่งเมตรามาโดยดับปรำปีทำไมในฉบับสได้ปีการบอชนอตเจริญตังดำนางรีหนึ่งฉบับสได้ปีวิสาตนกรรมในฉบับโดยนี้กรมปรึกษาธรรมนุนไอตัวตัวโยเปียบันดังขังเลือมกปินเนตบานยุคขึ้นถาตามคำสั่งในเปียบันดังระบบไอจะดำจิ้มจันนี้จำนวนตีมวยต่อว่าไอเตียงตัวลังวิ่งเรือตำรงดับมวยโซนปีนึ่งตำรงดับมวยโซนบุญจำนวนประบุญคมคือคมฉุกซัดคมกระวาคมดำไรสลับคมกำปงสวายคมสันโกคมพันเยิมคมเนื้อคมสมปรุษนึ่งสังกัดกำปงรถเตนึ่งจำนวนตีปีเตรียมตีเอาเรียบจำบัญชีชมูเนบอชนาวขายกำปงทมหลังวิ่งโดยให้ถากรอยประชิปรถบัตรมวยจราหนึ่งคลาติดเตยเกบอกจำนวนยุคขึ้นถาตามการชลายบ่มพลื้นในจุ่มปูมกรมตีปีในกรมปรึกษาธรรมนุนไอจะดำจิ้มจันนี้สมประดังกรุบการยาไลต่างอ้อในขนมคมต่างประบุญปีปรูประเทียนการยาไลปริญญาปีไอจะดำจิ้มจันนี้บานเป็นเจ้าถาลูกบานดับเนี่ยเงียสังเกตกรุบการยาไลในมันโดนบอลชนอตแค่กำปงทมดำนั่งกันปาระบอลลูกบานโจ้ฮัตเลขาตัวสกอตเจสะเซในเลือกกรุบตำรงดับมวยโซนปียุคขึ้นท้าตามลิขิตเล็กประใบโดยมาพยประมุยสลัดดับใบโกโจบอโจทไงที่ดับประมุยคายใส่หาชน้ำปีปอนดับใบระบบคณะกรรมการจิตรีบจำการบอชนอตก็โดยเจียการใช้บ่มพลื้ระบบไอจะดำไอมสุภาพดำนั่งคณะกรรมการจิตรีบจำการบอชนอตในจุ่มปูมกรมตีปีในกรมปรึกษาธรรมนุนบ้านเป็นเจ้าถาไอจะดำชิมจันนีผมมีพอตังได้จูนคณะกรรมการจิตรีบจำการบอชนอตได้บรรจับปีเพียบมันปรากฏได้ระบบคณะกรรมการหรือสมาชิกคณะกรรมการได้ถือข้อปีการปฏิชัยได้ถือปีการปฏิชัยได้ถือข้อปีกันไล่ได้มีการประพฤติข้อปีชั่วโมงนั่งอาศัยทานในสะไซพร้อมแต่งไอเกษาหรือพอตังดตีเตียสอบตามมิตรามาเลยดอกบุญในฉบับสดปีการบอชนอตเจริญตังดำนางเรียหนึ่งฉบับสดปีวิสาตนกรรมในฉบับนี้ไอจะดำเชื่อมจันนี้ผมมีพอตังบรรจับปีเพียบมันปรากฏได้ทุนงนามุ้ยได้ดำเริงเอาในกรรมติกาจิตเรียบจอมการบอชนอตเตียงตัวหลังวิ่งในตำรงดับมวยโซนปีนั่งดับมวยโซนบุญในคมสังกัดจำนวนประบุญในมันโดนแค่กลุ่มปุ่งทมบานเตยุคขึ้นถากาเตรียมเตียของจำนวนตีปีในขนมเปียบันดังระบบไอจะดำเชื่อมจันนี้เจียการประทุทำไมมันมีในขนมเปียบันดังจดไงติดดับพรำคายใส่หาชน้ำปีปอนดับใบดักในคณะกรรมติกาจิตเรียบจอมการบอชนอตหายกอมันเตะตรงตำแหน่งการสำรัจระบบคณะกรรมการจิตเรียบจอมการบอชนอตยุคขึ้นถาปุ่มเมียนเปียบันดังดักในคณะกรรมการดักในคณะกรรมการการยาไลเรียบจอมการบอชนอตหนึ่งรอบสนุกชนอตดักในคณะกรรมการคมสังกัดเรียบจอมการบอชนอตเตียงประบุญคมสังกัดหนึ่งดักในคณะกรรมการเรียบจอมการบอชนอตแค่กลุ่มปุงทมตามการกำหนดขนมบัตรบัญชีหนึ่งนิติวิธีสำหรับการบอชนอตเจริญตั้งดำนางเรียนิติการที่ปรำตียุคขึ้นถาคณะกรรมการจิตรีบจอมการบอชนอตบานอนุวัตเติมเติมตามบทบัญญัติใจขนมเมตราเมื่อดับรำทำไมในฉบับสดปีการบอชนอตเจริญตั้งดำนางเรียหนึ่งฉบับสดปีวิสาตนกรรมในฉบับนี้หนึ่งสอบตามบทบัญชีหนึ่งนิติวิธีสำหรับการบอชนอตเจริญตั้งดำนางเรียนิติการที่ปรำยุคขึ้นถาการบอชนอตในมันโดนแคดกำปงทมปุ่มเมียนอำเภอซาหนึ่งปุ่มเมียนจลาจอลวกโวตีประชิปรถบานบอชนอตโดยสงัดหนึ่งโดยเสรียุคขึ้นถาลิขิตเลยประใบโดยมาพยประมุยสลัดดอกใบโกโจบอโจไงที่ดับประมุยคายใส่หาชนำปีปอนดอกใบระบบคณะกรรมการจิตเรียบจอมการบอชนอตคือมีลักษณะเติมเติมตามฉบับสำหรับประกาศมวยสำหรับเมตรามวยตัวตัวเปียบันดังโจไงที่ดับประปีคายใส่หาชนำปีปอนดอกใบระบบไอจะดำเชื่อมจันนี้ดำนางคณะปะสังกฤษจิตตุกจิตเติมเติมตามตุ่มรงฉบับปนใต้ปะเดชเจ้าโดยข้อหนึ่งกติฉบับเมตราปี
ដំកល់លិខិតលេខ826/13កោចបចុះថ្ងៃទី16ខែសីហាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទុកជាបានការពេញទាំងមូលមាត្រា3សេចក្តីសម្រេចនេះនឹងធ្វើនៅរាជធានីភ្នំពេញថ្ងៃទី29ខែសីហាឆ្នាំ2013ក្នុងកិច្ចប្រជុំពេញអង្គនៃក្រុមប្រឹក្សាធម្មនុញ្ញជាសេចក្តីសម្រេចស្ថាពរបិទផ្លូវតវ៉ាហើយមានអានុភាពអនុវត្តទៅលើអំណាចទាំងអស់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនឹងត្រូវចុះផ្សាយក្នុងរាជកិច្ចរាជធានីភ្នំពេញថ្ងៃទី29ខែសីហាឆ្នាំ2013ជួសក្រុមប្រឹក្សាធម្មនុញ្ញប្រធានហត្ថលេខានឹងត្រាឯកសមុលដល់ឡែកព័ត៌មានមួយទៀតបាទពាក់ព័ន្ធទៅនឹងប្រធានគណៈបកប្រជាជនកម្ពុជាបានប្រកាសតាមរយៈលិខិតតបជាមួយនឹងប្រធានគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះថាគណៈបកប្រជាជននៅតែមានឆន្ទៈដ៏ពិតប្រាកដដើម្បីបន្តការចរចាដោះស្រាយបញ្ហានានាដែលនៅសេសសល់ដោយឈរនៅលើលទ្ធផលនៃការបោះឆ្នោតនិងស្មារតីបង្រួបបង្រួមជាតិក្នុងលិខិតឆ្លើយតបចំនួន2ទំព័ររបស់សម្ដេចជាស៊ីមប្រធានគណៈបកប្រជាជនកម្ពុជាដែល CNC ទទួលបាននៅថ្ងៃនេះបានបញ្ជាក់ថាឆន្ទៈចរចានេះដើម្បីធានាបាននូវភាពសុខសាន្តរបស់ប្រជាជនកម្ពុជាការបញ្ជាក់នេះក្រោយពេលមួយថ្ងៃដែលគណៈបកសង្គ្រោះជាតិបានផ្ញើលិខិតទៅកាន់សម្ដេចជាស៊ីមកាលពីថ្ងៃទី28ខែសីហាម្សិលមិញក្នុងគោលបំណងដោះស្រាយបញ្ហានានាក្រោយពេលបោះឆ្នោតបាទដល់ឡែកព្រឹត្តិការណ៍ព័ត៌មានជាបន្តទៀតនេះបាទគឺពាក់ព័ន្ធទៅនឹងបាទអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនបានអំពាវនាវឲ្យប្រទេសផ្ដល់ជំនួយផ្ដល់ថវិកាដល់សាលាក្តីខ្មែរក្រហមអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនបានអំពាវនាវកាលពីថ្ងៃទី28ខែសីហាឆ្នាំ2013នេះឲ្យសហគមន៍អន្តរជាតិរិះគិតផ្ដល់មូលនិធិដល់អង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជាដែលហៅជាសាមញ្ញថាសាលាក្តីខ្មែរក្រហមដើម្បីសាលាក្តីកូនកាត់មួយនេះអាចបន្តដំណើរការស្វែងរកយុត្តិធម៌ដ៏សំខាន់បំផុតរហូតដល់ចប់ចុងចប់ដើមជូនដល់ប្រជាជនកម្ពុជាលោកបានគីមូនបានធ្វើការអំពាវនាវបែបនេះនៅពេលចូលរួមនៅក្នុងពិធីមួយនៅក្នុងទីក្រុងឡាអេរបស់ប្រទេសហូឡង់លោកបានថ្លែងថាសាលាក្តីខ្មែរក្រហមកន្លងមកសម្រាប់បានជោគជ័យសំខាន់នៅក្នុងជំនុំជម្រះក្តីលើបទឧក្រិដ្ឋឃោរឃៅដែលប្រព្រឹត្តដោយរបបខ្មែរក្រហមប៉ុន្តែសប្តាហ៍ថ្ងៃនេះសាលាក្តីកូនកាត់ដែលគាំទ្រដល់អង្គការសហប្រជាជាតិមួយនេះកំពុងស្ថិតនៅក្នុងវិបត្តិនៅក្នុងសេចក្តីអំពាវនាវដែរនេះលោកបានគីមូនបន្តថាបច្ចុប្បន្ននេះការរស់រានរបស់សាលាក្តីខ្មែរក្រហមកំពុងស្ថិតនៅក្នុងភាពមន្ទិលហើយថាវិបត្តិហិរញ្ញវត្ថុនិងជាសោកនាដកម្មចំពោះប្រជាជនកម្ពុជាដែលបានទន្ទឹងរង់ចាំយុត្តិធម៌អស់រយៈពេលដ៏យូរមកហើយបញ្ហាវិបត្តិហិរញ្ញវត្ថុដែលតែងតែញោមញីសាលាក្តីខ្មែរក្រហមបានក្លាយទៅជាចំណុចក្តៅឡើងវិញនៅសប្តាហ៍នេះមន្ត្រីរដ្ឋបាលនៃសាលាក្តីខ្មែរក្រហមបានជូនដំណឹងដល់បុគ្គលិកខ្មែរថាសាលាក្តីនឹងមិនអាចមានលទ្ធភាពបើកប្រាក់បៀវត្សឲ្យបុគ្គលិកសម្រាប់ខែមិថុនាខែកក្កដានិងខែសីហាឡើយហើយតាមការឲ្យដឹងពីមន្ត្រីនាំពាក្យនៃសាលាក្តីខ្មែរក្រហមបុគ្គលិកខ្មែរប្រមាណ200នាក់ពុំទាន់បានទទួលប្រាក់បៀវត្សនៅឡើយទេមន្ត្រីអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមបានអះអាងថាបុគ្គលិកជាតិនៃសាលាក្តីខ្មែរក្រហមនឹងព្យួរការងារចាប់ពីថ្ងៃទី1ខែកញ្ញាខាងមុខនេះតទៅមូលហេតុដែលពួកគេមិនទាន់បានទទួលប្រាក់ខែ3ខែមកហើយបាទដោយឡែកក្រុមហ៊ុនម្សៅទឹកដោះគោដូចមិចបានបញ្ជាក់ពីការប្រមូលនៅម្សៅទឹកដោះគោដែលមានបញ្ហាពីទីផ្សារនិងការដាក់លក់ឡើងវិញនៅម្សៅទឹកដោះគោថ្មីដែលគ្មានបញ្ហានៅលើទីផ្សារក្រុមហ៊ុន DKSH កម្ពុជា Limited ការិយាល័យដូចមិចសូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថាការប្រមូលត្រឡប់មកវិញនៅផលិតផលដែលសង្ស័យថាមានបញ្ហាត្រូវបានសន្មត់បញ្ចប់គ្រប់ផលិតផលដូចមិចទាំងអស់នៅលើទីផ្សារគឺពិតជាមានសុវត្ថិភាពក្នុងការបរិភោគសូមស្ដាប់សេចក្តីបញ្ជាក់របស់លោកគង់បូនាយកគ្រប់គ្រងទូតប្រចាំដូចមិចកម្ពុជាជាដំបូងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់មេដាបេដាកម្ពុជាគ្រប់រូបទាំងអស់ដែលបានជឿយកចិត្តទុកដាក់នៅលើផលិតផលដូចមិចអស់រយៈពេលជាង18ឆ្នាំមកហើយចាប់តាំងពីថ្ងៃប្រកាសឲ្យប្រមូលត្រឡប់មកវិញនៅផលិតផលដូចមិចដើម្បីជាការបង្ការទុកមុននោះក្រុមការងារដូចមិចទាំងអស់បានធ្វើការយ៉ាងសស្រាក់សស្រាំហើយបានសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចរួមទាំងដៃគូពាណិជ្ជកម្មអ្នកលក់ដុំអ្នកលក់រាយហើយនឹងមានការសហការពីមន្ទីរពេទ្យនិង clinic ទាំងអស់ក្នុងការប្រមូលត្រឡប់មកវិញនៅផលិតផលដែលសង្ស័យថាមានបញ្ហាទាំងនោះ
dương xung tiền nia thá rò vật phao đôi mạch đã xong sayទាំងáo nútត្រូវបានធ្វើតេស្តជាថ្មីម្ដងទៀតហើយបានបង្ហាញថាគ្មានសញ្ញានៃការឆ្លងបាក់តេរីនោះទេផលិតផលដូចម៉េចតែងតែនៅក្បែរមាតាបិតានិងទារកតូចតូចដោយយោងទៅតាមវិធីសាស្ត្រអភិរក្សដែលគ្មានហានិភ័យរបស់ដូចម៉េចរាល់ផលិតផលដូចម៉េចទាំងអស់ដែលមានលក់នៅលើទីផ្សារពិតជាមានសុវត្ថិភាពសម្រាប់បរិភោគតាំងនាមឲ្យក្រុមហ៊ុនដូចម៉េចទាំងមូលយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់អាជ្ញាធរមានសមត្ថកិច្ចដៃគូពាណិជ្ជកម្មមាតាបិតាទាំងអស់ដែលនៅតែបន្តជឿជាក់និងទុកចិត្តលើផលិតផលដូចម៉េចរបស់យើងប្រសិនបើលោកអ្នកមានសំណួរឬក្តីបារម្ភផ្សេងសូមតាក់ទងមកលេខទូរស័ព្ទ012 222 160កម្មវិធីរបស់ខ្ញុំនឹងសន្យាថាវិលមកជួបគ្នាថ្ងៃស្អែកតាមពេលម៉ោងដដែលនៅពេលនេះខ្ញុំបានក្រុមការងារសូមអរគុណនិងសូមគោរពលា